ត្រប់ត្រួសត្រួសម្ដងទៀតបាទសម្រាប់ការប្រកួតបាទវាយយកពិន្ទុបាទយុវជនវិញម្ដងបាទគឺកីឡាកបាទរបស់ដេនម៉ាកបាទឈ្នះមុនគេបាទដេនម៉ាកគឺកីឡាកបាទ Johnny Chorzen បាទដែលឡាយឆ្នាំ2003ដែលជាឆ្នាំទី2កីឡាកររបស់ Basic បាទយុវជន Cedric Rocket បាទហើយឆ្នាំ2005បាទយុវជនរបស់បារាំង Kevin Malbec បាទគឺជាអ្នកឈ្នះហើយឆ្នាំ2007និង2009យុវជនរបស់ថៃកីឡាករសរយុទ្ធបាទកៅផុតពងបាទជាអ្នកឈ្នះ2ដងជាប់គ្នា2007និង2009សរយុទ្ធកៅផុតពងបាទហើយអំបញ្ញមិននេះគឺថៃបន្តទៀតដែលជាអ្នកឈ្នះនៅលើវិញ្ញាសាវាយកពិន្ទុបាទផ្នែកយុវជនបាទតទល់ទៅនឹងកីឡាកររបស់បាទម៉ូណាកូផ្ទាល់តែម្ដងដល់ឡែកយើងក៏ចាប់អារម្មណ៍ដែរបាទសម្រាប់ឆ្នាំ2011បាទនៅឯប្រទេសតូគីបាទកីឡាកររបស់អ៊ីតាលីបាទយុវជន Diego Rizzi ជាអ្នកឈ្នះឆ្នាំ2013បាទយុវជនបាទ Thanakon Sangkaew បាទរបស់ថៃបាទឆ្នាំ2015បាទយុវជនបាទ Ratina Rison Judichal បាទរបស់ Madagascar និងចុងក្រោយបង្អស់បាទឆ្នាំ2017បាទ Theo Valery បាទដែលជាយុវជនរបស់បារាំងនឹង2019នៅបារិទ្ធនីភ្នំពេញប្រជាជាតិកម្ពុជាបាទយុវជនថៃបន្តយកឈ្នះបាទនៅក្នុងប្រវត្តិសាស្ត្រពលគឺលើកទី4បាទមេដាយមាសលើកទី4សម្រាប់ថៃនៅក្នុងវិញ្ញាសាបើវាយកពិន្ទុយុវជនបាទត្រួសប៉ានីឯងប្រិមិត្តសម្រាប់ប្រវត្តិបាទក៏ដូចជាបាទទីតាំងប្រកួតបាទកន្លងមកបាទរបស់វិញ្ញាសាពេតតង់បាទជើងឯកយុវជននិងស្ត្រីឆ្នាំ2000រាប់ពីឆ្នាំ1988សម្រាប់វិញ្ញាសានារីនិង1987សម្រាប់វិញ្ញាសាយុវជនមែនតើគឺចាប់ផ្ដើមចូលគ្នាតែម្ដងណាប្រិមិត្តចាប់ផ្ដើមបរៀបចំបាទជាមួយគ្នាតែម្ដងនៅឆ្នាំ2011អរអស្ចារ្យបាទ2009ហ្នឹងហើយបាទ2009បាទដែលចាប់ផ្ដើមរៀបចំជាមួយគ្នានៅក្នុងវិញ្ញាសាយុវជននិងស្ត្រីកាលមុនគេរៀបដាច់គ្នាបាទយុវជនគេរៀបឆ្នាំ87លើកដំបូងហើយសម្រាប់បាទផ្នែកស្ត្រីគេរៀបឆ្នាំគេរៀបចំនៅឆ្នាំ1988បាទលើកដំបូងរហូតដល់ឆ្នាំ2009នៅទីក្រុងសុផាន់បុរីប្រទេសថៃបាទនៅខេត្តបាទខេត្តសុផាន់បុរីប្រទេសថៃបាទគឺចាប់ផ្ដើមបាទចាប់ផ្ដើមរៀបចំឆ្នាំតែមួយប៉ុន្តែបាទនៅទីក្រុងនិងប្រទេសផ្សេងគ្នា2009បាទការរៀបចំបាទវិញ្ញាសាយុវជននៅប្រទេសតូនេស៊ីទេបាទទីក្រុងម៉ុងណាស្ទៀបាទដライបាទឆ្នាំ2009បាទវិញ្ញាសាស្ត្រីរៀបចំនៅសុផាន់បុរីបាទយុវជនរៀបចំនៅតូនេស៊ីបាទឆ្នាំ2009ផ្នែកស្ត្រីរៀបចំនៅសុផាន់បុរីឥឡូវយើងបន្តទស្សនាការប្រកួតដែលចាប់ផ្ដើមតែម្ដងបាទរវាងក្រុមកីឡាករនីបាទ1បាទក្រុមកីឡាករនីឈុតទី1បាទរបស់កម្ពុជាជួបជាមួយនឹងវៀតណាមនិយាយស្រ័យដែរបាទប្រិមិត្តថាអេមិនបានលើកយកច្រើនប្រវត្តិដោយសារតែមិននេះគឺជារូបភាពនៃការកម្ដៅសាច់ដុំទេបើអញ្ចឹងក៏ឆ្លៀតខ្លះខ្លះក្នុងការជម្រាបជូនទៅកាន់បងប្អូនថាបាទជើងឯកពេតង់ពិភពលោកបាទយុវជននិងស្ត្រីនឹងគេរៀបចំនៅណាខ្លះបាទនៅប្រទេសណាទីក្រុងណាខ្លះពីមុនមុនមកបាទហើយអ្នកណាក៏ធប់ឈ្នះនឹងបាទយើងឃើញហើយបាទពេតង់បាទគឺកម្ពុជាជោគជ័យខ្លាំងទៅលើវិញ្ញាសាបាទវាយកពិន្ទុស្ត្រីប៉ុន្តែសម្រាប់បាទផ្នែកបាទវាយ3ទល់នឹង3យើងអត់ធ្លាប់ឡើងដល់វគ្គផ្ដាច់ព្រាត់ទេបាទយើងឡើងបានត្រឹមបើវគ្គដណ្ដើមលេខ3បាទយើងបានត្រឹមចំណាត់ថ្នាក់លេខ3អរគុណស្រីបានត្រឹមចំណាត់ថ្នាក់លេខ3
ឥឡូវយើងបន្តទស្សនាបើការប្រកួតបន្តទៀតអវរៈក្លាការនេះការលេងទើបតែបញ្ចប់បាទវិញ្ញាសាផ្ទាល់ខ្លួនមួយដែរបាទអម្បាញ់មិញនេះគឺវិញ្ញាសាវាយកពិន្ទុបានេរីឥឡូវនេះត្រូវជួយបាទក្រុមកម្ពុជាឈុតទី1បន្តទៀតដែរដែលត្រូវជួបជាមួយនឹងវៀតណាមទស្សនាការប្រកួតបន្តទៀតបាទចំពោះបាទឈុតការប្រកួតមួយគូទៀតបាទរបស់កម្ពុជាជួបជាមួយឡាវបាទកម្ពុជាក្រុម2បាទជួបជាមួយឡាវកម្ពុជាក្រុម1ជួបជាមួយវៀតណាម4ក្រុមផ្សេងទៀតដែលប្រកួតប្រជែងនៅវគ្គ8ក្រុមចុងក្រោយរួមមានថៃជួបទួយនេស៊ីបាទហើយបារាំងបើជួបជាមួយនឹងហូឡង់បាទបារាំងជួបជាមួយនឹងហូឡង់បើសិនជាបើករណីបាទកម្ពុជាក្រុមទី1ឈ្នះវៀតណាមកម្ពុជាក្រុមទី2ឈ្នះឡាវបាទកម្ពុជាក្រុម1និងកម្ពុជាក្រុម2នឹងជួបគ្នានៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្របាទជារឿងចៃដន្យអាចនិយាយបានថាជារឿងចៃដន្យមួយដែរសម្រាប់ក្រុមទាំងពីរបាទអញ្ចឹងបើសិនជាឈ្នះទាំងពីរក៏ជារឿងល្អដែរដោយសារយើងប្រកាសចិត្តថានឹងមានក្រុមកម្ពុជាមួយឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ព្រោះថាក្រុមទាំងពីរជួបគ្នាវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ត្រូវមានក្រុមមួយចាញ់ឯងរវាងកម្ពុជាក្រុម1និងកម្ពុជាក្រុម2ប៉ុន្តែក្រុមដែលឈ្នះនឹងគឺឡើងទៅកាន់វគ្គផ្ដាច់ព្រាត់នេះគឺជារឿងល្អបាទសម្រាប់កម្ពុជាផ្ទាល់តែម្ដងមានណាមិញយើងត្រូវរងចាំសិនបាទតើយកឈ្នះបានឬទេបាទសម្រាប់ការប្រកួតបាទជាមួយនឹងវៀតណាមក៏ដូចជាការប្រកួតជាមួយនឹងឡាវផ្ទាល់តែម្ដងវៀតណាមនិងឡាវដូចជាមិនដាល់ឡើងនៅវគ្គផ្ដាច់ព្រាត់ទេបើតាមប្រវត្តិដែលយើងមើលកន្លងមកប៉ុន្តែថៃគឺជាក្រុមដែលខ្លាំងនៅក្នុងការប្រកួតវិញ្ញាសាប៉េតង់វាយ3ទៅនឹង3នារីវៀតណាមប្រវត្តិដូចកម្ពុជាដែរប្រិមិត្តបាទវៀតណាមប្រវត្តិដូចកម្ពុជាដែរគឺបានឡើងត្រឹមដល់ចំណាត់ថ្នាក់លេខ3បាទលេខ3ស្ទួនគឺវៀតណាមស្បលេខ3ស្ទួនជាមួយនឹងអេស្ប៉ាញនៅឆ្នាំ2009ដែលកាលនោះគឺការប្រកួតរៀបចំនៅបខសុផានបុរីរបស់ប្រទេសថៃកម្ពុជាឡើងដល់លេខ3ស្ទួន2លើកបាទ2013នៅបារាំងបាទ2017នៅកៃហួរបាទចិនបាទកីឡាការនីអុនស្រីយ៉ាកីឡាការនីអុកស្រីមុំនិងកីឡាការនីបាកាលេងបាទជាសមត្ថភាពសមាជិក3នាក់របស់កម្ពុជាក្នុងការប្រជែងឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់តទល់នឹងក្រុមវៀតណាមហើយបន្តប៊ូលទី4របស់វៀតណាមអូបាទគ្រប់កន្លែងនេះកុំតនារីករាយបាទខ្ញុំបាទទុកចិត្តលើកីឡាការនីកែលេងរបស់ខ្ញុំបាទតក់មួយមួយហ្នឹងគឺមួយដឹងមួយនេះណាមិញទស្សនារូបភាពយឺតៗរបស់បាទក្របប៊ូលវៀតណាមបាទត្រង់កន្លែងនេះតិចសិនអូយវាយហើយបាទឡងក្របប៊ូលដែលវាយហ្នឹងបាទចូលមកគៀប៊ីបន្ថែមទៀតលើនេះកីឡាការនីអុកស៊ីមុំចូលស្ទើបាក់ឡាកានីកាលេង
ុស្នាអេណែដូចខ្ញុំប្រាប់អញ្ចឹងបាទខ្ញុំទុកចិត្តបាទវរៈកីឡាកានីកាលេងមកខ្ញុំបាទប្រវាយប្រពន្ធប៉ុណ្ណេះបតកផុយបាទទស្សនារូបភាពយឺតសារជាថ្មីក្របប៊ូលទី4របស់កម្ពុជាដែលបំបែកក្របប៊ូលបាទរបស់វៀតណាមគៀក B មុននេះឥឡូវនេះទៅដល់បាទក្របទី5របស់វៀតណាមដោយគ្នាប្រវាយបានល្អមែនតើបាទសម្រាប់ក្របទី5របស់វៀតណាមរំពឹងលើក្របទី5របស់កម្ពុជាវិញម្ដងរូបភាពយឺតយឺតសារជាថ្មីនេះអូហូយល្អមែនតើបាទវាយក្របរបស់កីឡាករនេះអុកស៊ីមុំបាទឥឡូវនេះក្របទី5បាទបន្តចេញដោយកីឡាករនេះកាលេងបតក់មួយមកបាទសុំមកក្របមកអ្នកមីងបាទកាលនេះអូយមិនដែរបាទត្រង់នេះសងល្អមែនតើក្របទី6របស់បាទវៀតណាមនឹងចេញតិចទេនេះរូបភាពយឺតៗសិនណែបាទចេញ1ដឹង1បាទល្អមែនតើឥឡូវនេះមកបន្តក្របទី6របស់វៀតណាមវៀតណាមវាយចំកន្លែងនេះបើវាយបែកអាចបាទមកបន្ទុកសងទៅមកជាមួយនឹងកម្ពុជាអត់ទេអញ្ចឹងឱកាសចំណេញ2បន្ទុកសម្រាប់កម្ពុជានៅហ្គេមទី1បាទទស្សនៈក្របទី6របស់កម្ពុជាបន្តិចសិនបាទនេះរូបភាពយឺតៗវាយចំដែរបាទតែចំមិនមែនចំខាងអីចលិះបន្តិចប៉ះប៊ូលដែរនេះរូបភាពក្របទី6របស់កម្ពុជាយកពីបន្ទុកឲ្យបានបើត្រង់កន្លែងនេះបាទបន្តបាទហ្គេមទី2 2បន្ទុកសម្រាប់កម្ពុជានៅហ្គេមទី1នេះអូយល្អមែនតើសាមញ្ញបាទវាបកឈ្នះហ្វាំងឡង់បាទ another comeback បាទគឺវាបកពីក្រោយឈ្នះហ្វាំងឡង់វិញមិនគួរជឿណាបាទឥឡូវនេះមកដល់ការប្រកួតហ្គេមទី2បន្តបាទវគ្គទី1យើងបានហ្គេមទី1យើងបាន2បន្ទុកបាទតទល់ជាមួយនឹងក្រុមកីឡាការនីវៀតណាមបន្តទស្សនាក្របប៊ូលទី1របស់កម្ពុជាអត់ទេក្របទី1មិនសូវជាប្រសើរប្រហែលទេ
បាទឥឡូវបន្តទស្សនាក្របប៊ូទី1របស់វៀតណាមបាទល្អដល់ការចូលបាទនេះបន្តទស្សនាបាទការប្រកួតបាទអរគុណច្រើនមែនទែនដល់បងប្អូនដែលកំពុងតាមដានទស្សនានៅលើកញ្ចក់ TUTUB TV ក៏ដូចជាតាមដានទស្សនានៅលើទំព័របាទ Facebook ផ្លូវការរបស់ BTV Cambodia បាទជាង 5,000 នាក់បាទនៅក្នុងការប្រកួតនេះបាទសម្បិតតែគ្រូខ្ញុំក៏កំពុងតាមដានទស្សនានៅលើបណ្ដាញសង្គមបាទផ្លូវការរបស់ BTV ដែរយើងឃើញហ្នឹងពេលអញ្ចឹងមិនដឹងថាអូបាទកាលាពេលតង់វាតាមមិនគេថាមិនសូវហឹកហាក់ណាប៉ុន្តែអត់ទេបាទការរៀបចំគឺហឹកហាក់ហើយបងប្អូនក៏យើងឃើញសន្ទុះនៃការគ្រប់គ្រងហ្នឹងមិនធម្មតាដែរជាង 10K បាទសម្រាប់ការប្រកួតមុនបាទដល់ពេលអញ្ចឹងឃើញគ្រូខ្ញុំច្រើនមកចូលរួមទស្សនានៅលើបណ្ដាញសង្គមផ្លូវការរបស់ BTV ដូចគ្នាបាទកន្លែងនេះចូលក្របបន្តអាយយល្អក្របទី3របស់កម្ពុជាមកភារកិច្ចបន្តរបស់កីឡាការនីកាលេងបាទនេះទីលានក្បែរគ្នានឹងបាទការប្រកួតរបស់កម្ពុជាជាមួយឡាវបាទអញ្ចឹងម្លងមកទីលានបាទ18ទីលានទី18និងទីលានទី20តោះទស្សនាក្របរបស់កីឡាការនីកាលេងអូហូយល្អមកកន្លែងនេះទស្សនាក្របប៊ូលទី2របស់វៀតណាមបន្តទៀតបាទហើយក៏អរគុណច្រើនមែនទែនចំពោះការអបអរសាទរនិងចែករំលែកនៅមោទកភាពបាទរបស់បាទកម្ពុជាបាទក៏ដូចជាអបអរសាទរទៅកាន់វិរៈកីឡាការនីកាលេងរបស់យើងក្នុងការក្រងនៅជើងឯកបាទពិភពលោកបាទលើវិញ្ញាសាវាយកពិន្ទុនារីជាលើកទី4នៅក្នុងប្រវត្តិសាស្ត្របាទការប្រកួតបាទពេលតង់ពិភពលោកនេះផ្ទាល់តែម្ដងឥឡូវទស្សនាបាទក្របបន្តរបស់វៀតណាមកន្លែងនេះចូលបានបាទក្របទី5របស់កម្ពុជាបន្តទៀតបាទកីឡាករនីបាទអុកស្រីមុំបាទបន្តទស្សនាការប្រកួតបន្តក្របប៊ូទី3របស់វៀតណាមកន្លែងនេះវៀតណាមគាត់ព្យាយាមចូលវៀតណាមព្យាយាមចូលខ្លាំងមែនទែនជាក់ស្ដែងបើក្របទី3របស់គាត់ចូលមកម្ដងទៀតប
ើកម្ពុជាបើវាយចេញបានមកត្រង់កន្លែងនេះក៏ល្អប៉ុន្តែបើចូលបានគៀកជាងនឹងទៀតក៏ប្រសើរដែរចូលគៀកជាងក្របប៊ូលរបស់វៀតណាមប្រសើរអាចប្របាក់វាយវៀតណាមគាត់អត់ព្យាយាមវាយទេបាទ3គ្រាប់របស់គាត់បន្តបន្តគាត់ចូលបាទចូលកម្ពុជាវាយចេញចូលកម្ពុជាវាយចេញបាទគ្រាប់ទី3គាត់នៅតែចូលម្ដងទៀតយើងសាកតែមកគ្រាប់ទេជំរឿវគ្គនេះអាចខាតបន្ទុកតិចនឹងច្រើនមានតែផ្លូវ2នឹងទេប៉ុន្តែយ៉ាងណាក៏ដោយព្យាយាមបាទមែនតើព្រោះថាការប្រកួតយើងឃើញហីម្សិលមិញជាមួយនឹងហ្វាំងឡង់បាទក្រុមទី1នេះឯងជាមួយនឹងហ្វាំងឡង់គឺតឹងតៃមែនតើនៅទីលានពូកលាឋានជាតិវាយកន្លែងនេះអស់ចាមែនតើបាទយ៉ាងណាក៏ព្យាយាមធ្វើឲ្យខាតគ្រាប់របស់វៀតណាមដែរទស្សនារូបភាពយឺតៗស្អាតយីថ្មីម្ដងទៀតនេះកន្លែងនេះអូហូយបាទវាយចេញបាទគ្រាប់ប៊ូលរបស់កីឡាករនេះវៀតណាមកន្លែងនេះក៏ព្យាយាមចូលម្ដងទៀតចាំមើលប្រិមមបាទអត់ទេអត់ទេបាទកន្លែងនេះជ្រុលទៅហើយបាទចោលគ្រាប់ប៊ូលមួយគ្រាប់គ្រាប់ទី4របស់វៀតណាមហើយមកតទៅគ្រាប់ទី5បាទឥឡូវទស្សនាការប្រកួតបន្តទៀតមកគ្រាប់ទី5របស់វៀតណាមអបអរបងនេះធ្វើការចែករំលែកបន្តទៀតបាទនៅលើបណ្ដាញសង្គមបាទឥឡូវនេះគ្រាប់ទី5ប្រកួតល្អបាទយើងមើលទៅបាទឥឡូវនេះដល់គ្រាប់ទី6ប្រកួតចុងក្រោយបាទធ្វើការចែករំលែកបន្តលើបណ្ដាញសង្គមហើយក៏អរគុណមែនតើចំពោះការគាំទ្រមិនថាតែប្រភេទកីឡាប៉េតង់ទេបាទគ្រប់ប្រភេទកីឡាទាំងអស់តែម្ដងដែលបងប្អូនយើងចំណាយនៅពេលវេលាទឹកចិត្តក្នុងការគាំទ្របាទទៅកាន់កីឡាករកីឡាការនីរបស់យើងហើយទស្សនាបាទចាប់អារម្មណ៍ការប្រកួតលើទីលានវិញម្ដងបាទគ្រាប់ទី6វាយចេញបានម្ដងទៀតហើយហ្គេមទី2បញ្ចប់ហើយចាំមើលប្រមាណ2បន្ទុកដូចជាមួយបាទមួយហើយមួយបន្ទុកទេក៏យ៉ាងណាលោកភីយឺតបាទគ្រាប់ទី6របស់វៀតណាមបាញ់មិញនេះល្អមែនតើឥឡូវនេះ2ឬ1បាទទោះសិនទៅនេះអត់ច្បាស់ដែរព្រោះគ្រាប់4មួយទៀតរបស់កម្ពុជានៅចិត្តនឹងបាទប្រវែងប្រហែលគ្នាមកច្បាស់ដែរយើងរងចាំការសម្រេចរបស់មន្ត្រីអាជ្ញាកណ្ដាលសិនបាទកម្ពុជាបោះដែរបាទកុំឲ្យលៀងរបស់មន្ត្រីសងខាងបាទទុកឲ្យអាជ្ញាកណ្ដាលម្ដងបាទអាប៊ីតបាទអាប៊ីតត្រេបាទព្រោះថាពេតង់បាទកីឡាខ្ញុំប្រើភាសាបច្ចេកទេសរបស់គាត់គឺភាសាបារាំងអញ្ចឹងហ្គេមទី2បាទវៀតណាមបាន2បន្ទុកដូចគ្នាអញ្ចឹងតាមស្មើកម្ពុជាវិញហើយសម្រាប់ហ្គេមទី2គឺ2បន្ទុកទល់នឹង2បន្ទុក
បើយើងលេងសើចអីបាទជាមួយនឹងបាទក្រុមណាបាទក្រុមដែលចូលរួមប្រកួតពេលខ្លះមើលអត់ដឹងទេបាទភាសាបារាំងបាទគាត់សេឈ្មោះប្រទេសជាភាសាបារាំងប៉ុន្តែសំនៀងល្អដែលមានអសរកាត់បាទ3តួហ្នឹងដែលយើងដឹងថាប្រទេសណាអត់អសរកាត់3តួទេអត់ដឹងទេបាទដូចអង់គ្លេសហ្នឹងបាទសេអានឡូរ៉េតបាទពេលអញ្ចឹងបាទបបាក់មើលដែរតែមានអសរកាត់របស់គាត់ ENG 3កន្ទុយហ្នឹងទៅអូបាទអញ្ចឹងដឹងនឹងអ៊ីងឡង់អញ្ចឹងអង់គ្លេសមួយហ៎ហើយអាអាមេរិកក៏ដូចគ្នាបាទបន្តទស្សនាហ្គេមទី3បន្តទៀតបាទគ្រាប់ប៊ូលទី1របស់បាទវៀតណាមធ្វើបានល្អការចូលយើងភារកិច្ចបន្តរបស់កម្ពុជាវាយចេញម្ដងហើយវិរៈកលាការនីការលេងវាយបែក B បាទឯចូលសោយទៅណោះហេវាយ B វាយ B វិញ្ញាសាវាយកបន្ទូអត់អស់ចិនគេឡើយគាត់វាយវាយ B ហើយវិញ្ញាសា3ទៀតបាទទស្សនារូបភាពយឺតស្អែកថ្មីម្ដងទៀតនិយាយលេងហ្នឹងប្រិមិត្តបាទនេះបាទវាយ B បាត់បាទវិញ្ញាសាវាយកបន្ទូមិញវាយ B ហើយម្ដងឥឡូវគាត់វាយ B ម្ដងទៀតបាទជក់ដៃអត់ឃើញ B ចេះចង់វាយបាទណឡៃចូលដល់ហ្គេមថ្មីបាទបោះ B លេងសាថ្មីហ៎បាទមិនចេះបាទយកចាកកើតទេបាទវាយនេះបាទបានលេងបន្តទៀតដល់មិញនេះសម្រាប់ជ័យជំនះ36ទល់នឹង22ហ្នឹងដោយការវាយ B វាយកូន B បាទវិញ្ញាសាទី5ហើយក៏ទទួលបានជ័យជំនះទៅលើកីឡាការនីឡាវតែម្ដងបាទក្នុងវគ្គប្រាច់ព្រាត់វិញ្ញាសាវាយកពិន្ទុនារីអម្បាញ់មិញចូលគ្រាប់ទី1អត់សូវល្អទេទស្សនាបាទគ្រាប់ទី1របស់កម្ពុជាវិញម្ដងបាទល្អជាងគ្រាប់វៀតណាមបាទបញ្ជាក់ជូនក្រុមទាំងពីរនេះបើសិនជាក្រុមទី1កម្ពុជាឈ្នះវៀតណាមក្រុមទី2កម្ពុជាឈ្នះឡាវឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ឬវគ្គបាទ semi final បាទកម្ពុជាក្រុម1ប៉ះក្រុម2បាទចៃដនបាទចៃដនមែនតើកន្លែងនេះបើសិនប៉ះគ្នាវាផ្ដាច់ព្រាត់មិនដឹងយ៉ាងណាបាទឥឡូវនេះការវាយបន្តរបស់ក្រុមប៊ូលទី2វៀតណាម
ទស្សនារូបភាពយឺតៗបាទកន្លែងនេះល្អមែនតើណែបាទហើយយើងបន្តបាទក្របប៊ូលទី2របស់បាទកម្ពុជាដូចគ្នាបាទកីឡាករនីអនស្រីយ៉ាណានេះចូលឬក៏វាយចូលតែអត់សូវល្អបាទអរគុណទឹកចិត្តបងប្អូនយើងច្រើនមែនតើទៅទស្សនានិងលើកទឹកចិត្តផ្ទាល់បាទនៅឯទីលានប៉េតង់នៃភូកលាឋានជាតិទស្សនាក្របប៊ូទី3របស់វៀតណាមបាយចេញល្អអញ្ចឹងចូលបន្តទៀតហើយយើងប្រហែលបាទក្របទី3នេះបាទក្រុមបាទទី2បាទកម្ពុជាប្រកួតជាមួយឡាវគឺកម្ពុជាកំពុងតែនាំមុខឡាវ4ទៅនឹង3បាទនៅទីលានទី18បាទហើយជាប់គ្នានឹងឯងបាទរំលងមកទីលានបាទទីលានដែលកំពុងតែប្រកួតនេះគឺទីលានទី20អូជ្រុលទៅហើយបាទសោកស្ដាយកន្លែងនេះបាទកម្ពុជាបាទក្របប៊ូលទី4បន្តទៀតទស្សនាក្របប៊ូលទី4របស់វៀតណាមវាយល្អម្ល៉េះបាទកន្លែងនេះក្របប៊ូលទី4របស់វៀតណាមសម្រាប់បានភារកិច្ចបន្តរបស់កម្ពុជារូបភាពយឺតៗស្អាតយឺតថ្មីនេះវាយល្អមែនតើបាទក្របប៊ូលទី5របស់កម្ពុជាបន្តទៀតក្របប៊ូលទី5អត់ទេអសោស្ដាយ
ាទស្ថានភាពទីលានបាញ់មិញជាឧបសគ្គលោកគ្រូបង្វឹករបស់កម្ពុជាបាទលោកសុកមកណូបាទសម្រាប់ការចូលនេះបាទក្របទី6ចុងក្រោយហើយភារកិច្ចរបស់វៀតណាមវិញម្ដងអូហូយអត់ទេបាទសោកស្ដាយក្របទី5ហាក់ដូចជារុញប៊ូលកម្ពុជាឲ្យកាន់តែគៀបីបន្តបាទរូបភាពយឺតស្អាតថ្មីនេះការវាយរបស់កីឡាករនេះវៀតណាមអូយរុញឡើងលើបន្តិចប៉ុន្តែតែគៀកតដែលបាទបន្តទស្សនាក្របប៊ូលទី6ក្នុងហ្គេមទី4បាទនេះដូចជាហ្គេមទី3ទេបាទក្នុងការងាររបស់យើងបាទឡាននេះអត់ទេសោកស្ដាយកម្ពុជាទទួលបានជ័យជំនះចុងក្រោយវិញ3ទល់នឹង2បាទក្នុងហ្គេមទី3បាទនៃការប្រកួតបាវគ្គ1ភាគ4ផ្ដាច់ព្រាត់ឬវគ្គ8ក្រុមចុងក្រោយមិនគួរឲ្យជឿបាទក្រោយនេះឥឡូវនេះនាំមុខសារថ្មី3ទល់នឹង2បាទបន្តទស្សនាការប្រកួតហ្គេមទី4បន្តបាទជាមួយនឹងបាទជាស្រ័យប្រិមិត្តបាទមិញនេះបាទភាំងបន្តិចបាទរឿងហ្គេមទី3ដែលកាឡាកានីកាលេងគាត់វាយប៊ីចោលបាទមកចេះឆ្ងល់បាទអេបាទភាំងបន្តិចបាទជាស្រ័យបាទត្រូវហើយមិនចឹងការប្រកួតនេះហ្គេមទី5អំបញ្ញមិញនេះបាទគឺជាប់គ្នានឹងគឺកីឡាករនីសៀងសូរ៉ាគីមដែលគាត់ប្រកួតបាទជាមួយនឹងក្រុមកីឡាករនីពេតង់ជម្រើសជាតិឡាវអូយការចូលប៊ូដំបងនៃហ្គេមទី5ល្អសម្រាប់បាទកម្ពុជាក្របប៊ូលទី1របស់វៀតណាម Yes បាទកន្លែងនេះវាយចំដូចគ្នា
បាទទស្សនាការប្រកួតបន្តបាទហ្គេមទី5បាទកន្លែងនេះល្អចូលប៊ូលទី2របស់វៀតណាមបើការចូលបើគេល្អដែរបាទការប្រកួតរៀងតានតឹងតិចហើយបាទសម្រាប់កម្ពុជាជាមួយវៀតណាមចូលសាជាថ្មីក្របប៊ូលទី3របស់វៀតណាមវៀតណាមជាយឹមចូលបាទឱកាសអំណោយផលគេណាទស្សនាគ្រាប់ទី5របស់កម្ពុជាបន្តទៀតអូយសោកស្ដាយនៅសល់គ្រាប់ចុងក្រោយមកគ្រាប់ទី6បាទរូបភាពបាញ់មិញបាទនេះគ្រាប់ទី5អឺគៀកទៅហើយទស្សនាគ្រាប់ចុងក្រោយរបស់កម្ពុជាបន្តទៀតកន្លែងនេះចូលសន្សំកន្លែងវិញហើយគ្រាប់ប៊ូលទី4របស់វៀតណាមបន្តទៀត
បាទឥឡូវនេះក្របទី5បន្តសម្រាប់វៀតណាមបើគេនេះគេអាចចំណេញបានច្រើននេះរូបភាពការវាយប៊ូចេញបាទវគ្គនេះគេអាចបាន3បន្ទុក3ទៅ4បន្ទុកដែរបាទសម្រាប់វគ្គនេះបាទក្រុមទី6បាទបន្តទៀតចាំមើលបានប្រមាណបន្ទុកសម្រាប់វគ្គនេះល្អមែនតើបាទសម្រាប់បើវៀតណាមបាទក្នុងហ្គេមទី5បាទ3បន្ទុកបន្ថែមបាទក្នុងហ្គេមទី5បាទសម្រាប់វៀតណាមឥឡូវនេះវៀតណាមនៅមុខកម្ពុជា6ទល់នឹង3ក៏ត្រឹមចំទី5បាទហ្គេមទី6បាទនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះបាទឥឡូវនេះប៊ូលរបស់វៀតណាមបាទគ្រាប់ទី1បាទប៊ូលរបស់គេចេញមកបន្តិចទៀតនេះបាទទស្សនាក្របទី1របស់កម្ពុជាវិញបាទកាលានេះអ៊ុនស្រីយ៉ាកាលានេះអូយអត់ដល់ទេរៀងស្ទើមើលប្រវែងយ៉ាងណាដែរមិនចឹងអត់ទេបាទក្របទី2របស់កម្ពុជាបន្តទៀត
បាទហើយបន្តមកគ្រាប់ទី2របស់វៀតណាមវិញម្ដងបាទក្រុមទី2របស់វៀតណាមបន្តកន្លែងនេះយុទ្ធសាស្ត្រផ្សេងគ្នាវិញបន្តគ្រាប់ទី3សម្រាប់វៀតណាមបាទបន្តទៀតអបជាជូនសម្រាប់នារីក្រុម2បាទរបស់កម្ពុជាកំពុងត្រូវឡើងនាំមុខ8ទល់នឹង4បាទបន្តគ្រាប់ទី4របស់វៀតណាមបន្តទៀតគ្រាប់ទី4របស់វៀតណាមមកហើយបន្តដល់គ្រាប់ទី5ដល់គ្រាប់ទី5របស់វៀតណាមកន្លែងនេះចូលបានសម្រេចតោះទស្សនាក្របប៊ូទី3របស់កម្ពុជា
អូហយវាយបានសម្រាប់បាទក្រុមមូលទី3របស់កម្ពុជាជាមួយនឹងវៀតណាមរូបភាពយឺតសារជាថ្មីនេះបកថាការនេះការលេងអូហយល្អមែនតើមើលទស្សនៈក្រុមមូលចុងក្រោយក្នុងហ្គេមទី6របស់វៀតណាមក្របប៊ូទី6ចូលបានតែរងចាំក្របប៊ូទី4ទី5និងទី6របស់កម្ពុជាជាមុនសិនទស្សនៈក្របប៊ូទី4របស់កម្ពុជាខ្លាននេះបាទបន្តក្របទី5របស់កម្ពុជាក្របទី5របស់កម្ពុជាកន្លែងនេះវាយចេញបានដូចគ្នាបន្តទៀតហើយវិនិស្តាភាពសិនរូបភាពការវាយក្របប៊ូលរបស់វៀតណាមចេញបាញ់មិញចឹងក្របប៊ូលទី6របស់កម្ពុជាក្នុងហ្គេមទី6ដូចគ្នាធៀបចូលយកបន្ទូបាស្ទើអពីបន្ទូមួយបន្ទុបស្ដាយមួយនៅក្របចុងក្រោយរបស់កីឡាករនេះអុកស៊ីមុំបាញ់មិញមកពីបន្ទុអធិស្ឋានមកពីបន្ទុ5ទល់នឹង6បន្តដល់ហ្គេមទី7សម្រាប់កម្ពុជាបន្តទៀតជាមួយនឹងវៀតណាមបាទដល់ឯក្រុមនារីបាទកម្ពុជាទី2បាទក្រុមទី2មិនមិញបាទឥឡូវនេះកំពុងត្រូវឡើងនាំមុខ10ទល់នឹង4
បាទតានតឹងសម្រាប់កម្ពុជាជាមួយនឹងវៀតណាមបាទកម្ពុជាក្រុម1បាទប៉ុន្តែក្រុម2នឹងដាច់ឆ្ងាយបន្តិចបាទ10ទល់នឹង4បាទឡាវនាំមុខបាទឡាវនាំមុខបាទនេះគឺជាការប្រកួតវគ្គ8ក្រុមចុងក្រោយបាទវគ្គ8ក្រុមចុងក្រោយបាទដែលកម្ពុជាក្រុម1ជួបជាមួយវៀតណាមក្រុមកម្ពុជាក្រុម2បាទជួបជាមួយឡាវអាយ៉ាយ៉ាងណាចេះបាទចូលមកកន្លែងនេះចោលមកប៊ូលបាទហើយចូលគាត់ទី1របស់វៀតណាមដូចគ្នាសម្រាប់កម្ពុជាគ្រាប់ប៊ូទី2. វាយកន្លែងនេះល្អមែនទែនសម្រាប់កីឡាករនៃវៀតណាមបន្តទស្សនាក្របទី3កន្លែងនេះវាយបានដូចគ្នាចូលក្របទី3របស់វៀតណាមបន្តទៀត
បាទទស្សនាក្របទី3របស់វៀតណាមល្អមែនតើចូលគៀកប៊ូលបាទចូលគៀកបាទជាមួយនឹងប៊ូលទី3របស់គេបាទបន្តទស្សនាបាក់ក្របទី5បន្តរបស់កម្ពុជានេះក្របទី5អត់ល្អទេរាប់ទី6ក៏អត់ល្អដែរកន្លែងនេះហើយហ្គេមនេះអាចជាផលចំណេញច្រើនសម្រាប់វៀតណាមបន្តទៀតបាទក្របទី4របស់វៀតណាមបញ្ចប់ហើយបន្តក្របទី5បាទក្របទី5បន្តទៀតបាទទស្សនាក្របទី6របស់វៀតណាមដូចគ្នាមកចុងក្រោយនេះល្អទេល្អបាទកន្លែងនេះ
បាទ9ទល់នឹង5បាទសម្រាប់វៀតណាមក្នុងហ្គេមទី7បាទទល់ជាមួយនឹងកម្ពុជាប្រយ័ត្នប្រយែងមែនតែនបាទព្រោះថា9ពងហើយបន្តទស្សនាហ្គេមទី8បន្តទស្សនាហ្គេមទី8បន្តទៀតបាទគណៈកម្មាធិការអាចវាយបកបានពីការប្រកួតទល់នឹងបាទហ្វាំងឡង់ម្សិលមិញនេះលើជាអត់សំណាងបវាយចូលតែប៉ះជាមួយនឹងស្ថានភាពលើទីលានពិបាកការប្រកួតបន្តក្រុមទី2កម្ពុជាចូលបានសម្រេចប
ឡើយនេះអូហូយមកគាត់ទី2របស់វៀតណាមល្អមែនតើអូវាយចំល្អមែនតើតែបន្តទស្សនាបាទក្របប៊ូលទី3របស់វៀតណាមបាទការចូលកន្លែងនេះក៏ល្អដែរបាទសម្រាប់កម្ពុជាមានតែប៉ុនស្រន់នេះកន្លែងនេះបាទនិយាយត្រង់ត្រៃនេះមិនគួរឲ្យឈឺមែនបាទបតក់ល្អណាស់បាទសម្រាប់កីឡាការនេះវៀតណាមត្រង់កន្លែងនេះអូហូយយឺតយឺតបង្ហាញជូនដល់ក្រុមទី4របស់កម្ពុជាបន្តបាក់ការចូលគៀកបន្ថែមវាយបានម្ដងទៀតអូយមកសាហាវមែនតើយ៉ាងណាយ៉ាងណីអញ្ចេះបាទសម្រាប់ហ្គេមទី8វិញ្ញាសាមួយទៀតក៏កំពុងតែមានការនាំមុខដែរវិញ្ញាសាមួយទៀតអធិស្ស្រ័យបាទវិញ្ញាសាតែមួយតែក្រុមទី2បាទកំពុងត្រូវឡើងនាំមុខដូចគ្នាតែទីនេះក្រុមការងារនឹងជម្រាបជូនថាតើសម្រាប់ក្រុម2បាទឡាវកំពុងតែនាំមុខប្រមាណឬមួយក៏បថយកម្រិតនាំមុខទៅហើយបន្តទស្សនាកន្លែងនេះបលិសនាក្របទី5របស់វៀតណាមបន្តវាយចេញបានម្ដងទៀត
ពិតជាមិនគួរឲ្យជឿបាទសម្រាប់ក្រប3 4ក្របរបស់វៀតណាមបាទចុងក្រោយនេះបាទយើងបន្តទស្សនាការប្រកួតបាទគ្រាប់ប៊ូទី6របស់កម្ពុជាបាទហ្គេមទី8បាទសុទ្ធស្វាញមែនតែនហើយបាទមិនអាចបដោយបានទេការចូលកន្លែងនេះក៏បាទអាចទូទាត់គ្នាបានបាទការប្រកួតរវាងឡាវជាមួយនឹងកម្ពុជាក្រុមទី2បញ្ចប់ហើយចូលរួមសោកស្ដាយសម្រាប់កីឡាករនីកម្ពុជាក្រុមទី2ត្រូវធ្លាក់ត្រឹមវគ្គ8ក្រុមចុងក្រោយបន្ទាប់ពីឡាវបើយកឈ្នះលទ្ធផល13ទល់នឹង4នៅឡើយការប្រកួតបាទរវាងកម្ពុជាក្រុមទី1ជាមួយវៀតណាមបន្តទៀតឡាវនេះអត់ទេសោកស្ដាយបន្ទាប់បានមួយបន្ទុកមកចូលដល់ហ្គេមទី9បាទ6ទល់នឹង9បាទសម្រាប់ហ្គេមទី8ឥឡូវចិត្តឈានចូលដល់ហ្គេមទី9ហើយបាទចាប់ផ្ដើមទៅពេលបន្តិចទៀតនេះបន្តទស្សនាហ្គេមទី9បន្តទៀតបាទសម្រាប់បាទកម្ពុជាបាទជាមួយនឹងវៀតណាមបញ្ជាក់ជូនប្រិមិត្តបាទក្រុម2បញ្ចប់ហើយបាទគឺធ្លាក់ត្រឹមវគ្គ8ក្រុមចុងក្រោយបន្ទាប់ពីចាញ់ឡាវលទ្ធផល4ទល់នឹង13
មិនតើទស្សនាបាក់ក្របូលទី1របស់កម្ពុជាចេញហីបន្តទស្សនាការប្រកួតមកក្របប៊ូលទី1របស់វៀតណាមដូចគ្នាមកកន្លែងនេះអត់ទេបន្តទស្សនាបាក់ក្របប៊ូលទី2របស់វៀតណាមបន្តទៀតកន្លែងនេះអត់ទេអាសាស្ដាយបន្តមកក្របទី3របស់វៀតណាមបន្តទស្សនាបាក់ក្របទី3បាល់នេះក្របទី2របស់កម្ពុជាបន្តទៀតបាទទស្សនាការប្រកួតបន្តក្របទី2របស់កម្ពុជាបាទឥឡូវបន្តទស្សនាការប្រកួតរូបភាពមកក្របទី2របស់កម្ពុជាអំបាញ់មិញសោស្ដាយមែនតែនមកបតក់ប៊ីសទៅហើយបាទថ្ងៃនេះកីឡាការនេះកាលេងគាត់នឿយហត់ច្រើនហើយបាទប្រិមត្តដឹងស្រាប់បាទមានការប្រកួត3ដងទាំងវិញ្ញាសាឯកតជនទាំងវិញ្ញាសាជាក្រុម
កន្លែងនេះចូលល្អមែនតើពីអូនស្រីយ៉ាហើយចូលដល់ក្រុមទី4របស់វៀតណាមបន្តទៀតបាទអត់តាន់ចេញទេបាទចាំមើលក្របទី4របស់វៀតណាមកន្លែងនេះគេសម្រាប់ថាវាយឬក៏ចូលបន្តកន្លែងនេះបាទចូលតែចូលអត់ល្អបាទក្របទី4របស់វៀតណាមបាទបន្តក្របទី5បន្តទស្សនាមកក្របទី5របស់វៀតណាមបន្តទៀតកន្លែងនេះអូហូយអត់ទេអត់បានសម្រាប់ទេមិនហើយមិនបន្តទស្សនាក្របចុងក្រោយគឺក្របទី6ក្របទី6អត់ទេបាក់កាសតាមរបស់កម្ពុជាយើងបន្តទៀតក្របទី4របស់កម្ពុជាហួសទៅហើយបាទសោកស្ដាយក្របទី5ល្អបាទនេះក
បាទទស្សនាគ្រាប់ចុងក្រោយក្លៃអីយ៉ាបាទសោះស្ដាយមកគ្រាប់ចុងក្រោយចំប៊ូលរបស់វៀតណាមមួយបន្ទុក10ទល់នឹង6បន្តទស្សនាការប្រកួតហ្គេមទី10បន្តទៀតបន្តទស្សនាការប្រកួតបើហ្គេមទី10បន្តទៀតចូលបានល្អបើពីកីឡាករនីវៀតណាមបាទទស្សនាមកគ្រាប់ទី1របស់កម្ពុជាដូចគ្នាកន្លែងនេះចូលបន្តទៀតប
ំដៅគ្រាប់ទី2របស់កម្ពុជាវិញម្ដងបាទបន្តគ្រាប់ទី3របស់វៀតណាមគ្រាប់ទី3របស់វៀតណាមបាទអត់ល្អទេបាទបន្តគ្រាប់ទី4បាទទស្សនាគ្រាប់ទី4បន្តទៀតបើកម្ពុជាយើងនៅសល់តែក្រុមនារីទី1នេះទេដែលជាក្រុមរំពឹងក្នុងការប្រជែងវគ្គវិញ្ញាសាបាទ3អ្នកទល់នឹង3អ្នកនារីកន្លែងនេះអូហូយមកគ្រាប់ទី4បាទរបស់វៀតណាមល្អមែនតើរូបភាពយឺតៗសារយឺតថ្មីនេះពីកាប់វាយបាទចេញបាទរបស់បាទកីឡាករនៃវៀតណាមហើយបន្តគ្រាប់ទី3របស់កម្ពុជាវិញម្ដងចូលបន្តទៀតល្អពីកីឡាការនីអនសរិយាទស្សនាគ្រាប់ទី5របស់វៀតណាមគ្រាប់ទី5អត់ទេបាទមានឱកាសបន្តទៀតនៅសម្រាប់កម្ពុជាបើព្រោះថាគ្រាប់ទី5របស់វៀតណាមមិញមាននេះអត់សូវល្អទេបាទសាកសួរយោបល់ពីគ្រូបង្វឹកបន្តិចសិនបាទ
បាទឥឡូវក្របទី6បាទរបស់វៀតណាមចប់ហើយបន្តមកទស្សនាក្របទី4របស់កម្ពុជាចូលអូសម្រាប់ការចូលមកដល់កីឡាករនេះអុកស្រីមុំតោះស្នាក់ក្របទី5របស់កីឡាករនីអូស្ត្រាលីមកបន្តទៀតបាទសោះស្ដាយកន្លែងនេះតោះទស្សនាក្របចុងក្រោយបាទបន្តក្តីសង្ឃឹមបាទសម្រាប់កម្ពុជាបាទ9ទល់នឹង10អីយ៉ាតើតើអាចធ្វើការវីបកយកឈ្នះដោយការប្រកួតទល់នឹងហ្វាំងឡង់ម្សិលមិញនេះឬក៏យ៉ាងណាបន្តទស្សនាបាក់ហ្គេមទី11
ទស្សនាហ្គេមទី11បន្តទៀតបាទក្រុមទី1របស់កម្ពុជាចាញ់ហើយនៅសល់ក្រុមទី1របស់វៀតណាមអត់ទេកន្លែងនេះរឿងឆ្ងាយបន្តិចបន្តទស្សនាក្រុមទី2របស់វៀតណាមកន្លែងនេះព្យាយាមបន្តចូលតែនៅតែអត់ដល់ទេបន្តមិញជ្រុលក្រុមទី2ស្ទើរទស្សនាក្រុមទី3បន្តទៀតរបស់វៀតណាមក្រុមទី3របស់វៀតណាមបន្តកន្លែងនេះជាយឹមចូលវាយបែចូលដល់ក្រុមទី2របស់កម្ពុជាបន្តទៀតទស្សនាក្រុមទី2របស់កម្ពុជាឡានីចូលអូខេល្អThank you.
ទស្សនាក្របទី4របស់វៀតណាមបន្តទៀតវាយអូយឡោរាប់ទី4បាញ់មកនេះនេះបាទល្អមែនតើបាទឥឡូវបន្តទស្សនាក្របទី3របស់កម្ពុជាបន្តទៀតចូលសាជីធំយអូមកឡើយនេះมันตอนธนีเตะបន្តទស្សនាក្របទី5របស់វៀតណាមបន្តយឹមវៃសាជាថ្មីអត់ទេអាយ៉ាអាយ៉ាជាសញ្ញាល្អហើយបានសាក្របទី6កន្លែងនេះអាចចូលវិញណាបាទចូលសំបន្ទុបាទចាញ់អវៃអាចពិបាករាប់ទី6ចូលអមែនតែនបាទឥឡូវនេះឱកាសរបស់កម្ពុជាយើងបើសិនជាកន្លែងនេះវាយបានគឺល្អបាទវាយបានបាទទុកចិត្តលើបាទកីឡាការនេះកែលេងហើយបាទបងស្រីកែលេងធ្វើបានឬទេបាទកន្លែងនេះក្នុងការជួយសង្គ្រោះបាទបន្ថែមបន្ទុកបាទតាមឲ្យកម្ពុជាទស្សនាវៃអូអស់ចាមែនតើកន្លែងនេះរូបភាពយឺតយឺត1 2 3ល្អមែនតើអូយបាទឥឡូវនេះទស្សនាបាទក្របយកបន្ទុកបន្តរបស់កម្ពុជាអាចបាន3បន្ទុកសម្រាប់ហ្គេមនេះទ
ស្សនាមកគ្រប់បន្ថែមបន្ទុកសម្រាប់ការវិជ្ជាជីវៈយើងចូលអូមែនតែនមិនសល់ទ្រពបន្ថែមទៀតបាទអាចមានតែមវិញហើយបាទសម្រាប់កម្ពុជាគ្រាប់ទី6ខ្លៃនេះអូខេល្អមែនតើអូចាមែនតើតាមពីក្រោយ12ទល់នឹង10ហើយនេះអាចនិយាយបានថាជាការប្រកួតមួយដែលកម្ពុជាអាចនឹងធ្វើការវាយបកនឹងយកឈ្នះបាទទៅលើក្រុមបាកីឡាការនីពេតង់វៀតណាមដល់ឡើយនេះជាឱកាសហើយបាកម្ពុជាកំពុងតែមានបប្រៀបជាងហ្គេមនេះនឹងជាហ្គេមចុងក្រោយឬយ៉ាងណាសម្រាប់កម្ពុជាក្នុងការឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រកម្ពុជាមានតែមជាងបាទគេហៅថាមានប្រៀបជាងណាបាក់ការប្រកួតហ្គេមទី12នឹងជានីតិដែលសម្រាប់ថាតើកម្ពុជាអាចបន្តឈានឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្របានឬទេគ្រាប់បូលទី1របស់កម្ពុជាពីកីឡាករនីអុនស្រីយ៉ា101នាទីសម្រាប់ការប្រកួតគិតត្រឹមហ្គេមទី12ស្ទើរបន្តិចបាទកន្លែងនេះប៉ុនមិនថ្មីទេយ៉ាងណាមិញនៅតែមានប្រៀបចូលបន្តឱកាសរបស់វៀតណាមក្នុងការមានប្រៀបនៅក្របបូទី1បន្តក្របបូទី2បន្ថែមទៀត
ហើយក៏បញ្ជាក់ផងដែរថាសម្រាប់ការប្រកួតបាទនៅវគ្គពាក់កណ្ដាលប្រាច់ប្រវត្តិគឺបានបញ្ចេញមកហើយបាទថៃត្រូវជួបជាមួយនឹងបារាំងនៅទីលានទី9គណៈដាឡាវឡើងឆោចាំរួចជាស្រេចបាទរវាងវៀតណាមនិងកម្ពុជាដែលកំពុងតែធ្វើការប្រកួតយ៉ាងស្វិតស្វាញនេះរបបបន្តបាទល្អសម្រាប់វៀតណាមយ៉ាងណាមិញកម្ពុជានៅមានសង្ឃឹមនៅឡើយដោយសារតែគ្រាប់បួលរបស់យើងទើបតែចេញបានមួយគ្រាប់ទេទស្សនៈក្រុមទី2របស់កម្ពុជាបន្តកន្លែងនេះអូយអូមែនតើសម្រាប់កីឡាករនេះអូនស្រីយ៉ាក្របទី3សម្រាប់កម្ពុជាបន្ត1ស្ដាយមែនតើបាទឡានីអាចចូលដល់ក្របទី4រដ្ឋទី4របស់កម្ពុជាអឺសោស្ដាយមែនតើដល់ឥឡូវនេះជួការអមចេញអីកន្លែងនេះបាទបខិតក្របបូលរបស់វៀតណាមចេញបាទឥឡូវឈានដល់ក្របទី4បាទអត់តន់ជឿជាក់ទេសុំម៉ែតសិនបាទសុំម៉ែតវ៉ាន់ទេសិនបើយើងមើលពីលើទៅដូចជាចម្ងាយក្របបួរកម្ពុជាចិត្តជាងហ្នឹងរូបភាពយឺតៗសាយថ្មីនេះបខិតបន្តិចសោស្ដាយតែយានាក៏ជួយកម្ពុជាឲ្យមានចម្ងាយចិត្តជឿនឹងបន្តិចដែរ
បាទចូលដល់ក្របទី4របស់វៀតណាមកលានីអត់ទេអសស្ដាយកាន់តែសម្ពាធមែនតើណាកម្ពុជាត្រូវការតែមួយបន្ទុកទៀតតែប៉ុណ្ណោះក្នុងការឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ឡានីអូសោមួយគ្រាប់ចុងក្រោយក្តីសង្ឃឹមកាន់កម្ពុជាកាន់តែឃើញហើយក្នុងការឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គ្រាប់ចុងក្រោយគ្រាប់ចុងក្រោយទស្សនាក្របចុងក្រោយកន្លែងនេះអូកម្ពុជាឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយដោយការតាមពីក្រោយយ៉ាងអស្ចារ្យវាយបក់13ទល់នឹង10តាមតាំងពី6រហូតទៅដល់13ទល់នឹង10ពិតជាអស្ចារ្យមែនទែនអបអរសាទរទៅកាន់ក្រុមកីឡាករនីកម្ពុជាក្រុមទី1ដែលយកឈ្នះក្នុងលទ្ធផលយ៉ាងតានតឹងទល់នឹងក្រុមវៀតណាមដោយលទ្ធផល13ទល់នឹង10អបអរសាទរហើយការប្រកួតរវាងក្រុមកម្ពុជាដែលឡើងទៅបន្តទៀតនេះគឺត្រូវជួបជាមួយនឹងក្រុមឡាវដែលទម្លាក់ក្រុមកីឡាករនីឈុតទី2របស់កម្ពុជាលទ្ធផល13ទល់នឹង4ហើយការប្រកួតនេះផ្ទាល់ BTV នឹងមានការផ្សាយផ្ទាល់នៅវេលាម៉ោង 9:30 នាទីព្រឹកអមជាមួយនឹងពិធីបំពាក់មេដាយអមជាមួយនឹងពិធីបំពាក់មេដាយដោយមាននៅការបំពាក់មេដាយជូនទៅដល់វិញ្ញាសាវាយកពិន្ទុយុវជនវាយកពិន្ទុបាទសម្រាប់នារីដែលកម្ពុជារបស់យើងជាម្ចាស់មេដាយមាសដោយវិរៈកីឡាការនីកែលេងព្រមទាំងការប្រកួតការបំពាក់មេដាយមាសសម្រាប់វិញ្ញាសាយុវជន3អ្នកទៅនឹង3អ្នកនិងវិញ្ញាសានារី3អ្នកទៅនឹង3អ្នកអពន្ធខ្លាំងមែនតើបាទចំពោះការខិតខំប្រឹងប្រែងនិងវាយបកវិញយ៉ាងអស្ចារ្យរបស់កីឡាករនីទាំង4រូបរបស់យើងទៅរួមមានកីឡាករនីបាទអុកស្រីមុំបាទកីឡាករនីវណ្ណាកីឡាករនីស្រីយ៉ានិងវរៈកីឡាករនីកាយលេងរបស់យើងក្រោមស្នាមញញឹមនិងដំណក់ទឹកភ្នែកយ៉ាងរំភើបក៏ដូចជាវត្តមានរបស់បងប្អូនប្រជាពលរដ្ឋបាទអ្នកគាំទ្រកីឡាករកីឡាការនីកម្ពុជារបស់យើងនៅឯទីលានពហុកីឡដ្ឋានជាតិតតែម្ដងក៏ដូចជាវត្តមានរបស់អាដាមសុខសบายណាដែលជាបាទអគ្គលេខាធិការសហព័ន្ធកីឡាប៊ូលនិងពេតង់កម្ពុជាដែលមានវត្តមាននៅឯទីលានពហុកីឡដ្ឋានជាតិតតែម្ដង